ថ្ងៃនេះខ្ញុំសូមបង្ហាញអំពីតាមទីនំសំណាងតាមស្លឹកអានេះដីខ្សាច់យើងណាដាក់មកនេះមកហើយយើងកាត់មែកមែកដោតនេះគឺអ្នកលក់ដូរឬក៏យើងមានជំនឿអីយើងតាមជាអូសួនច្បារតាមថាមានជំនឿថាប្រទីតាមបដោះកូនឲ្យវារស់ហើយឲ្យវារស់តាមតាញ៉ែឡងតែនឹងដាំពីស្លឹកនឹងដាំតាមស្លឹកហ្នឹងហើយទៅបានមកពីណាឡងអាហ្នឹងពូទិញមុនឥឡូវយកមកបានយកដាំបើខ្លួនឯងឲ្យបានច្រើនណាយើងដាំវាពីស្លឹកមកទុំព្រៀនណុតឲ្យចេះដាំឲ្យដាំចឹងទីណតិ5ហើយគេគឺណាតែនេះមិនដឹងសាកថាវារស់អត់កាត់មកមែកពីចោលដៃទៀតតែទៅចោលដៃទៀតចាំយើងប៉ុណ្ណាគេហើយដាក់ក្រមលុបដាក់ក្រមលុបទៅ